សម្រាប់ថ្នាំឈឺស្បូនស្ត្រីស្ត្រីជាច្រើនដែលមានបញ្ហាឈឺស្បូននេះបច្ចេកទេសទី1របៀបទី1ថ្នាំឈឺស្បូនចាស់បុរាណខ្មែរយើងតាមក្បួនតម្រាសុទ្ធបុរាណខ្មែរយើងលោកឲ្យយកក្រងបុកមួយប្រឡៃបុកត្រាំស្រាហូបទៅបានជាហើយនេះរបៀបទី1